លេមូលដ្ឋានហ្នឹងខាងណាខាងណា មែនមិនខ្ញុំប្រាំប៉ូលីសមូលដ្ឋានហើយពេលថាប៉ូលីសមូលដ្ឋានអីគេហើយហើយយកទៅហែងហែង បើបងខំបងផ្លែខ្ញុំនិយាយមួយបងគ្រូ4ខ្ញុំសិតតែហៅបងបង ដល់ពេលអញ្ចឹងឯងធ្វើចង់ធ្វើអី ខ្ញុំចូលពេលបងជេរខ្ញុំហ៎ ចាឥឡូវឯងធ្វើមិន ចូលដល់ពេលខ្ញុំចូលមកមិញបែរប្រតិកម្មមួយខ្ញុំមិញមិនអាហ្នឹងមិញវិញ បងអូនចូលមកគ្រូ4 បងចង់ថតឈ្មោះប្អូនខ្ញុំមិនអីមិនបែរដឹងខ្លួនឯង បងយល់ទេនេះបងទេ ខ្ញុំតាមមតិរបស់ប្រជាពលរដ្ឋកន្លងមកថាការហូបចុកនេះវាប៉ះពាល់ដល់ប្រជាពលរដ្ឋខ្ញុំក៏ឲ្យកម្លាំងគាត់ចូលមកអប់រំបងហើយគាត់ទៀតបងគេគាត់មិនខ្លះបងប៉ះពីសម្ដីមកគាត់មិនខ្លះ បងមិនជេរអូនឯងអត់ ទេបងបងណាទៅតាមម៉ូតូមួយទៀតអត់មានផងណា ខ្ញុំប៉ូលីសមូលដ្ឋានមកចូលថាប៉ូលីសមូលដ្ឋាន ណៃនិយាយសម្បួរសិនអត់ណៃអត់ទេណៃនិយាយតែអញ្ចឹងទេណៃមិននិយាយចឹងទេ ខាងនេះមក លេមូលដ្ឋាន បង បងចាមកไหน តែសួរថារឿងនឹងវាអ្វី វាមានបញ្ហាធំដុំទេ វាមានបញ្ហាក្នុងលំឯអានេះ វាមិនវាមិន វាទៅគេមក វាមានបញ្ហាធំដុំទេ ចូលគេមិន និយាយគ្នា អូមិនគាត់នឹងសម្ដីទេគាត់ណាសម្ដីគ្នាទៅនិយាយទៅគេទៅបញ្ហាធំដុំទេ តែញ៉ាំទៅនិយាយមិនទេតែកុំយក អត់ ស្អែ មានធំ កនិយាយខ្ញុំ ដុំទេ បើបើបាយខាងណាបាយឆ្លើយមកយកបាយខាងណាអេបាច់ចាប់ដៃមកខ្ញុំ ប្រាប់ថាខ្ញុំប៉ូលីសមូលដ្ឋាននេះមូលដ្ឋាន នេះខាងណាលេមូលដ្ឋានហ្នឹងខាងណាខាងណា មែនមិនខ្ញុំប្រាំប៉ូលីសមូលដ្ឋានហើយពេលថាប៉ូលីសមូលដ្ឋានអីគេហើយហើយយកទៅហែងហែងហើយគ្នាមេអាយីវាមកសម្រាប់ស្រួលវានឹងមកកោថាអាយីនឹងមកកោខ្លួនឯងផឹកទីប៉ូលីមកកោវិញថាប៉ូលីមកកោវិញ សមត្ថកិច្ចបាទបានចុះមកទីតាំងចំណុចកន្លែងនេះបាទហើយមានការផឹកស៊ីបាទកន្លែងនេះណាហើយបងបងសុំសួរតិចមើលពេលដែលយើងចុះមកយើងគាត់ប្រាប់ ដឹងបងគាត់ថាម៉េច ណាគេចោទថាប៉ូលីសមកកូនបងផឹកស៊ីវិញខ្ញុំអត់ដឹង បងបងបងប្រាប់គាត់ថាម៉េចវិញដែរ គាត់ណាយើងចូលណែនាំឲ្យញ៉ៃញ៉ៃប៉ុណ្ណឹង អូកុំឲ្យញ៉ៃញ៉ៃឡូឡាបាទហើយក៏មានការបាទតាក់ពាក្យសម្ដីជាមួយនឹងសមត្ថកិច្ចបាទប៊ិចទូទៅជាហិង្សាបាទផ្អើលលើផ្លូវអឺបាទ118ហើយយើងគឺតាមវត្តមានសមត្ថកិច្ចបាទឯកស្ថានបានចុះមកបដាបដាបន្តទៀតហើយបាទជាឃើញភាពជាក់ស្ដែងនៅត្រង់ចំណុចនៃទីតាំងកន្លែងកើតហេតុនេះ និយាយទៅនិយាយឲ្យចូលមកនិយាយឲ្យ អូខេ ហើយក៏វាមានទៅបាត់ល្មើសស្អីដែរចង់មកឥឡូវខ្ញុំប្រាប់ហើយឥឡូវខ្ញុំប្រាប់ហើយតែកុំឲ្យ លីមកណែលីមកអូ ខ្ញុំសម្រួលហើយ បែកឆ្នាំមកអង្គុយមុខនឹងខ្ញុំទេឲ្យដឹង ខ្ញុំមកជួយច្រើន ហ្នឹងហើយដឹងតែ បាទពាក់ព័ន្ធករណីខាងលើហ្នឹងគឺមានបុគ្គលប្រជាពលរដ្ឋបាទតែរាយការណ៍ប្រាប់សមត្ថកិច្ចបាទថាកន្លែងហ្នឹងมันមានការផឹកស៊ីអញ្ចឹងណាបាទរំខានអីចឹងទៅបាទអញ្ចឹងក៏សមត្ថកិច្ចបាទចុះមកធ្វើការណែនាំបាទហើយគាត់អន់ចិត្តបាទរឿងសមត្ថកិច្ចបាទចុះមកណែនាំគាត់បាទមកហ្នឹងគាត់ក៏មានការបាទចាក់ពាក្យសម្ដីជាមួយនឹងសមត្ថកិច្ចតែម្ដងទៅ ហើយនឹងបងឯងខ្លីមិនទៅណានេះខ្ញុំទៅប៉ុស្តិ៍បន្តិចសហការមួយខាងកងកម្លាំងបន្តិច បាទ ណាគេគេខ្លួនឯងមែន មកបងបងទៅដឹង អេឲ្យបងអីឆេណៃទៅអូខាងណា គាត់ថាបងជេរទេខ្ញុំក៏អញ្ជើញបងទៅបងទៅបង ទៅពិសេស បើបងមកឯងបាយមិនផ្លែខ្ញុំទៅបងខ្ញុំនិយាយមួយបងស្រួលបួនខ្ញុំសិតតែហៅបង សុំទៅដល់ពេលអញ្ចឹងឯងទៅចង់ធ្វើអី ខ្ញុំចូលពេលបងជេរខ្ញុំហ៎ ចាឥឡូវឯងធ្វើមិន ចូលដល់ពេលខ្ញុំចូលមកមិញបែរប្រតិកម្មមួយខ្ញុំមិញមិនអានឹងមិនវិញ បងអូនចូលមក បែរមានចាំហ៎ ស្រួលបួល បងចង់ថតឈ្មោះប្អូនខ្ញុំមិនអីមិនបែរដឹងខ្លួនឯង បងយល់ទេ នេះបងទេ ខ្ញុំតាមមតិរបស់ប្រជាពលរដ្ឋបកមកថាការហូបចុកនេះវាប៉ះពាល់ដល់ប្រជាពលរដ្ឋខ្ញុំក៏ឲ្យកម្លាំងគាត់ចុះមកអប់រំបងហើយគាត់ទៀតបងជេរគាត់មិនខ្លះបងច្បាស់ពីសម្ដីមកគាត់មិនខ្លះ បងមិនជេរអូនឯងអត់ ទេបង ជេរថាម៉េច ឥឡូវបែរមើលទៀតមកបែរមើលបែរថតអូនខ្ញុំមានឈ្មោះទៅមើលឈ្មោះ ខ្ញុំចុះមក ហើយខ្ញុំបញ្យល់ថាខ្ញុំបលីមូលដ្ឋានហ្នឹងបលីមូលដ្ឋានហ្នឹងអីគេបែរមានចាំខ្លួនឯងឥឡូវសួរមើល បើនិយាយវិញឆ្ងាញ់ចេញទៅ ខ្ញុំចង់ផឹកដែរម៉េចដល់ ហើយដល់ថ្ងៃពេលគាត់ខ្ញុំឆ្លងរឿងតិចតួច បាទចេះ ខ្ញុំឆ្លង គាត់ថាយើងគួរតែឲ្យគាត់តែប៉ុណ្្នឹងបានហើយ ឥឡូវមានដល់ថ្នាក់វាយគ្នាណា មានវាយគ្នាទេ នឹងងាយខ្ញុំពួកខ្ញុំជាសមត្ថកិច្ចមូលដ្ឋាននឹងខ្ញុំចុះមកប្រាប់បងស្រួល តែឥឡូវសុំជើងឯងតែប៉ុណ្្នឹងបានហើយ តើខ្ញុំទៅបោះខ្ញុំទៅ បងមិញយើងគ្រាន់ចុះមកមានការអប់រំណែនាំគាត់ទេបង បាទបងបាទខ្ញុំទៅ អូបាទឥឡូវនេះសមត្ថកិច្ចបានជើញគាត់ទៅប៉ុស្តិ៍បាទអញ្ចឹងបាទពាក់ព័ន្ធនឹងករណីដែលសមត្ថកិច្ចបាទចុះអប់រំណែនាំហើយដោយសារតែមានប្រជាពលរដ្ឋបាទម្ដុំហ្នឹងគាត់រាយការណ៍ទៅសមត្ថកិច្ចបាទនៅខណ្ឌទូកោកដើម្បីចុះមកប្រាប់ពួកគាត់ថាការហូបចុករបស់ពួកគាត់បាទមានការលោឡារំខានទៅដល់អ្នកជិតខាងបាទអញ្ចឹងគាត់អ្នកជិតខាងខលទៅបាទដើម្បីឲ្យគាត់ឲ្យសមត្ថកិច្ចបាទធ្វើការចុះមកប្រាប់គាត់បាទពេលដែលសមត្ថកិច្ចចុះមកប្រាប់ក៏នាំសមត្ថកិច្ចបាទថាឲ្យសមត្ថកិច្ចចឹងណាបាទអញ្ចឹងហើយក៏កើតទៅជាប៉ះពាក្យសម្ដីគ្នាឥឡូវនេះរហូតដល់ជាសមត្ថកិច្ចបាននាំពួកគាត់ទៅប៉ុស្តិ៍សិនបាទដើម្បីយល់បាទជាមួយក៏ណែនាំបាទទៅតាមអ្វីដែលជីវរដ្ឋបាទសំពរអញ្ចឹងណាបាទបាទខ្ញុំទុកណាបាទឥឡូវសមត្ថកិច្ចបាននាំពួកគាត់មកដល់ប៉ុស្តិ៍បាទសង្កាត់សារតពោទី3បាទដើម្បីធ្វើការអប់រំណែនាំបាទពាក់ព័ន្ធនឹងករណីដែលមានការហូបចុកបាទយប់ព្រលប់ក៏មកមានការលោឡារំខានទៅដល់អ្នកជិតខាងបាទប៉ះពាល់ទៅដល់អ្នកជិតខាងដែលប្តឹងទៅដល់សមត្ថកិច្ចតែសមត្ថកិច្ចចុះនឹងការបាទប្រាប់ពួកគាត់ចឹងទៅក៏កើតទៅជាបញ្ហាបាទចំនួនបាទទៅទាស់ជាមួយនឹងសមត្ថកិច្ចណា។